ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំមកលើកយកព័ត៌មានមួយមកជំរាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាកូនល្អទំនេរពីការងារនីតាវរៈពងចាសនាំម្ដាយជាទីស្រឡាញ់ទៅដើរលេងក្រៅប្រទេសផ្លែតចាសអញ្ចឹងមុននឹងចូលទៅដល់អត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe អ្នកមួយសិនណាចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel Link ខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាចាសចង់ដឹងថារឿងរ៉ាវយ៉ាងណាចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសប្រទេសថៃតារាសម្ដែងដ៏មានប្រជាប្រិយភាពតួអង្គកាឆ្នះក្នុងរឿងផ្កាថ្មកញ្ញានីតាវរៈពងចាសកាន់តែមានហាងឆេងខ្ពស់នៅក្នុងការងារសិល្បៈចាបន្ទាប់ពីបានចេញថតរឿងដល់3មួយនេះមិនត្រឹមតែប៉ុណ្ណោះចាសមត្ថភាពចានៃការសម្ដែងរបស់នាងក៏បានធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរគ្រប់គ្នាដែរចាបច្ចុប្បន្នតារារូបនេះកាន់តែមានភាពមមាញឹកខ្លាំងក្នុងសង្គមសិល្បៈសម្ដែងចាដោយត្រូវបានផលិតករជាច្រើនបានហៅនាងថតគ្រប់គ្នាតែម្ដងដោយភាគច្រើនគឺជារឿងភាគតែម្ដងតែទោះបីជាតារារូបនេះមានភាពមមាញឹកខ្លាំងនៅក្នុងសិល្បៈយ៉ាងណាក្ដីក៏នាងឆ្លៀតពេលជាពិសេសជូនអ្នកម្ដាយជាទីស្រឡាញ់ដើរលេងនៅក្រៅប្រទេសចាងមានភាពសប្បាយរីករាយចាជាមួយគ្នានេះដែរការនាំម្ដាយដើរលេងលើកនេះក៏បានធ្វើឲ្យអ្នកម្ដាយសប្បាយនឹងញញឹមបិទមាត់មិនចិត្តនោះទេនៅពេលដែលបានឃើញកូនភ្លេចមាត់អ្នកម្ដាយចាខណៈពេលដែលការងារសិល្បៈកំពុងតែរវល់ខ្លាំងចានេះបងប្អូនរូបភាពបកគាត់ចាជាមួយម៉ាក់របស់គាត់ហ្នឹងចាចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎